ថ្ងៃនេះខ្ញុំពិតជារីករាយខ្លាំងមែនទែនខាងក្រុមហ៊ុននឹងមានការ promotion ពិយ៉ាងពិសេសសម្រាប់អ៊ំពូមីងជាអតិថិជនចាស់មិនថាអតិថិជនចាស់មិនថាអតិថិជនថ្មីទេ គឺមានការ promotion បងប្អូនអ៊ំពូមីងដែលទន្ទឹងរង់ចាំនឹងការ promotion នេះក៏ឥឡូវគឺបានមកដល់ដៃខ្ញុំហ៎បងប្អូនស្គាល់ឆ្នាំនេះទេផលិតផល V Hope បងប្អូន នៅថ្ងៃបុណ្យអុំទូកខាងមុខយើងនេះហ្នឹងខាងក្រុមហ៊ុន V Hope នេះគឺមានការ promotion បងប្អូន promotion ហ្នឹងគឺបើបងប្អូនជាវផលិតផល V Hope ចំនួន4ប្រអប់មានការថែមជូនផលិតផល V Herb មួយប្រអប់អ៊ំពូមីងជាវផលិតផល V Hope 6ប្រអប់ក្រុមហ៊ុននឹងមានការថែមជូន V Herb មួយប្រអប់និងមានការថែមជូនចេកខេមរាមួយប្រអប់អញ្ចឹងឱកាស promotion នេះមានត្រឹមតែរយៈពេលត្រឹមតែ4ថ្ងៃទេបងប្អូនរាប់ចាប់ពីថ្ងៃទី1រហូតទៅដល់ថ្ងៃទី4អញ្ចឹងគឺថ្ងៃនេះគឺថ្ងៃទី2ណាបងប្អូនបាទឱកាស promotion ហ្នឹងនៅសល់តែ2ថ្ងៃទៀតទេអញ្ចឹងបងប្អូនដែលចង់បានផលិតផល V Hope យកទៅដោះស្រាយបញ្ហាសុខភាព បានទាំងសុខភាពហើយបានទាំងចំណេញទៀតអញ្ចឹងបងប្អូនប្រញាប់តាក់ទងមកខ្ញុំឥឡូវនេះមកដើម្បីបានការថែមជូនភ្លាមភ្លាមអញ្ចឹងបងប្អូនដែលមានបញ្ហាសន្លាក់សរសៃអាស៊ីតស្ពឹកក្តៅក្រហាយបាតដៃបាតជើងណាដែលធ្លាប់សាកសួរ V Hope ហើយសួរថាមានការ promotion អីអត់ឥឡូវនេះគឺបានមកដល់ហើយបងប្អូនគឺមានការ promotion ហើយអញ្ចឹងបងប្អូនដែលចង់បាន promotion ចង់បានសុខភាពល្អបាត់បញ្ហាក្តៅក្រហាយដៃជើងបាត់បញ្ហាឈឺសន្លាក់ផ្សេងផ្សេងជួយបញ្ចុះជាតិស្ករពុកម៉ែបងប្អូនណាសូមតំណតំណង V Hope ឥឡូវនេះបាទអញ្ចឹងខ្ញុំបាទសូមជូនពរពុកម៉ែបងប្អូន នៅរដូវកាលបុណ្យអុំទូកខាងមុខនេះប្រកបធ្វើដំណើរប្រកបដោយសុខសុវត្ថិភាពទាំងអស់គ្នាមិនថាទីចិត្តឬក៏ទីឆ្ងាយសូមឲ្យបងប្អូនសូមឲ្យបងប្អូនធ្វើដំណើរប្រកបដោយសុខសុវត្ថិភាពទាំងអស់គ្នាអរគុណ។